បាទសួស្តីបងប្អូនអ្នកកំពុងតាមដានទស្សនានេះគឺជាវីដេអូសារល្បងសម្ភាសន៍របស់បងប្អូនស្រីពាក្យសិទ្ធ UE គាត់មានអាយុ7ឆ្នាំអសន្តោសមានអាយុ8ឆ្នាំនឹងឯងគាត់សិក្សាកម្មវិធី UCMAS នៅសាខាកំពង់ធំខេត្តកំពង់ធំនឹងឯងថ្ងៃនេះគាត់នឹងបង្ហាញសារល្បងសារល្បងគណនីលេខមកតុងតោបោកដកតគ្នាចំនួន10ដងហើយមាន5លំហាត់ចឹងចង់ដឹងថាតើ UE គិតលំហាត់5លំហាត់នេះក្នុងរយៈពេលប៉ុណ្ណាហើយត្រឹមត្រូវបានប៉ុណ្ណាសូមតាមដានទស្សនារបស់គ្នាបាទ Are you ready? Okay. Start.Number one, right?